ចំពោះការប្រឡាក់ត្រីនេះតែបើសិនជាយើងអត់មានក្បួនច្បាស់លាស់ទេប្រឡាក់ចេញមកអាចនឹងសាបពេកឬក៏ប្រៃពេកចឹងណាអញ្ចឹងបើសិនជាបងប្អូនចង់ដឹងពីវិធីធ្វើច្បាស់លាស់ហើយអាចមើលក្នុងវីដេអូនេះបានតែនេះថាប្រឡាក់ចេញមកគឺដឹងតែមកត្រូវជាតិឆ្ងាញ់ហ្មងហើយចំពោះវិធីធ្វើហ្នឹងអត់មានអីពិបាកទេចំពោះត្រីដែលខ្ញុំយកមកប្រើហ្នឹងគឺខ្ញុំប្រើជាត្រីផ្ទក់ប៉ុន្តែខ្ញុំយកអារៀនតូចៗចឹងណាបន្ទាប់មកយើងមានជាអំបិលប៊ីចេងស្ករប្រេងខ្យងត្រីម្សៅម្ទេសម្រេចហើយនិងប្រេងឆាចំពោះត្រីដែលយើងយកមកប្រឡាក់ហ្នឹងបងប្អូនអាចប្រើត្រីរៀនតូចៗទៅខ្ញុំចឹងក៏បានឬក៏ប្រើត្រីធំៗក៏បានដែរហើយត្រីហ្នឹងគឺមានចំនួន1គីឡូហើយ1គីឡូហ្នឹងយើងកាត់ក្បាលធ្វើវាស្អាតហើយណាបងប្អូនអត់មានគិតទាំងក្បាលទេបន្ទាប់មកខ្ញុំយកវាមកឆូតជា3ឆ្នូតអញ្ចឹងឬក៏បងប្អូនអត់ឆូតក៏បានដែរគ្រាន់តែថាយើងឆូតចឹងទៅយើងហាឆាប់ស្ងួតជាងអញ្ចឹងណាបន្ទាប់ពីឆោតត្រីរួចរាល់ហើយយើងទុកវាម្ដុំសិនឥឡូវយើងមកដល់ពេលដើម្បីលាយគ្រឿងប្រឡាក់ត្រីរបស់យើងម្ដងចំពោះទឹកត្រីនេះគឺខ្ញុំដាក់ចំនួន2ស្លាបព្រាបាយហើយប្រេងខ្យងហ្នឹងក៏ខ្ញុំដាក់2ស្លាបព្រាបាយដូចគ្នាដែរអំបិលហ្នឹងគឺខ្ញុំដាក់ចំនួន1ស្លាបព្រាបាយពេញហើយបើសិនជាបងប្អូនចង់ឲ្យវារាងប្រៃដិតបន្តិចអាចថែមលើសនឹងបន្តិចចឹងណាប៊ីចេងហ្នឹងក៏1ស្លាបព្រាបាយដែរហើយមកចំពោះស្ករនេះបងប្អូនអាចកាត់ជាស្ករសក៏បានឬក៏ស្ករអំពៅអញ្ចឹងក៏បានដែរចំនួន4ស្លាបព្រាបាយហើយម្សៅម្ទេសនេះបងប្អូនដាក់តិចឬច្រើនតាមចំណង់ចំណូលចិត្តចំពោះម្រេចក៏អញ្ចឹងដែរដាក់ក៏បានអត់ក៏បានចឹងណាហើយម្សៅម្ទេសនេះបើសិនជាបងប្អូនមានចាំដាក់បើអត់មានក៏មិនចាំដាក់ដែរអាហ្នឹងយើងគ្រាន់តែដាក់យកពណ៌ហើយនឹងក្លិនរបស់វាទេហើយចុងក្រោយបងប្អូនកុំភ្លេចថែមជាមួយនឹងប្រេងឆារបស់យើងនេះចំនួន1ស្លាបព្រាបាយទៀតផងបន្ទាប់មកយើងកូរគ្រឿងឲ្យរៀងរលាយតែចាំយើងឲ្យចាប់ត្រីរបស់យើងដាក់ចូលពាក់កណ្ដាលសិនមកយើងច្បល់ត្រីពាក់កណ្ដាលរៀងចូលជាតិសិនចាំយើងថែមពាក់កណ្ដាលទៀតមកធ្វើចឹងទៅបានយើងប្រឡាក់គឺថាវាឆាប់ចូលជាតិល្អចឹងណាហើយពេលប្រឡាក់នឹងបងប្អូនឲ្យត្រីចាំថាច្បាច់ត្រីម្ដងមួយឲ្យបានគ្រប់ត្រីដើម្បីឲ្យវាចូលជាតិល្អព្រោះអីការប្រឡាក់ត្រីអត់ដូចប្រឡាក់សាច់ទេសាច់យើងគ្រាន់តែច្បល់ក៏វាចូលជាតិដែរប៉ុន្តែត្រីយើងត្រូវប្រើពេលរៀងយូរហើយប្រើកម្លាំងរៀងខ្លាំងដែរចឹងណាចំពោះការប្រឡាក់ហ្នឹងខ្ញុំប្រើពេលសរុបទាំងអស់ប្រហែលជាខ្ទង់10នាទីដើម្បីឲ្យច្បាច់ត្រីរបស់យើងឲ្យវាចូលជាតិចឹងណាហើយឲ្យពេលដែលយើងហាស្ងួតមកគឺថាត្រីរបស់យើងហ្នឹងវាអត់ផោកឬក៏មានក្លិនស្អុយអីទេបន្ទាប់ពីយើងប្រឡាក់វារួចរាល់ហើយយើងដាក់វាក្នុងកតូក៏បានចាន់ដៃក៏បានសកាត់ឲ្យវារៀងហាប់បន្តិចមកបន្ទាប់មកយើងទុកផ្អាប់វាមួយយប់សិនណាបងប្អូនខ្ញុំទុកក្នុងទូទឹកកកនេះគឺបន្ទាប់ពីមួយយប់យើងអាចយកវាមកហាលបានហើយចំពោះការហាលហ្នឹងបើសិនជាយើងមានកញ្ច្រែងអាស័យចន្លោះអញ្ចឹងបានហាលទៅគឺវាឆាប់ស្ងួតទាំងខាងក្រោមទាំងខាងលើអញ្ចឹងណាហើយការហាលហ្នឹងគឺខ្ញុំហាលតែមួយថ្ងៃទេបងប្អូនយើងឲ្យវាស្ងួតតែប៉ុណ្្នឹងបានហើយមិនចាំឲ្យវាស្ងួតខ្លាំងពេកទេព្រោះថាត្រីងៀតបើសិនជាវាស្ងួតខ្លាំងពេកវាទៅជាក្រៀមហើយអត់សូវមានសាច់ញ៉ាំអញ្ចឹងណាចានេះគឺបន្ទាប់ពីហាលរួចរាល់ហើយឥឡូវខ្ញុំយកមកអាំងសាកមើលដើម្បីចង់ដឹងថារសជាតិរបស់គេហ្នឹងយ៉ាងណាដែរនេះគឺបន្ទាប់ពីអាំងឆ្អិនហើយឃើញថាពណ៌របស់គេហ្នឹងល្អមែនតើ